សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានសេចក្តីសុខសាន្តមកឲ្យប្រជារាស្ត្ររបស់ព្រះអង្គទាំង8កោដនៅលើផែនដីនេះសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវដែលបានប្រទានលុយមកផែនដីនេះឲ្យទូបង្គំបានចាយអាមែនអាមែនជុំរបស់ឯងមកធ្វើមើលណៃឈប់ឈប់មើល2នាក់2នាក់កាន់ដៃនេះ2 2នាក់អត់ទៅញ៉ាំភាមអរេកាន់ដៃ2នាក់សិនណា2នាក់ណាគេញ៉ាំ2នាក់អើយឥឡូវ2នាក់ណាគេណា2នាក់ញ៉ាំ2នាក់មានណៃអើយ2នាក់យក1000តើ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 មុនអើតើតើតើខ្ញុំពីរនាក់តើណ៎មើលអាណាគេអើពីរនាក់តើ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 ខ្ញុំឡើងហែមហើយកូនឯងពីរនាក់មួយណាញ៉ាខ្ញុំតើកូនឯងពីរនាក់វិញទេចឹងតើចាំញ៉ាំឲ្យពីរនាក់អានបងណាអានទៅតើអូញ៉ាដៃនឹងស្មានហើយកូនឯងបាននៅខ្ញុំនៅអើចឹងពីរនាក់មួយនេះតើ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 ឥឡូវអវិនណែអត់មកអត់មកវិញទៅគាត់វិញអត់មកហើយបាទណាមកកន្លែងចែកថែមនេះអើយការងារចែកកាន់ថែមណាណាយកហើយឲ្យវាពាន់ពីរនាក់អើអើយចែកចែកលើអត់អេអើលោកខោខាយស្រោបទៅចាំមកចាំខ្ញុំយកមកអញណាអរគុណ